អរគុណនៅក្នុងថ្ងៃនេះកម្មវិធីសម្បត្តិធម៌ប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយស្ដីអំពីសាលាក្តីខ្មែរក្រហមនិងករណីសូនសូនបីសូនសូនបួនដែលកម្មវិធីយើងបានអញ្ជើញលោកមេធាវីសុកសំអឿនលោកគឺជានាយកក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាជំរាបសួរលោកសុកសំអឿនជាទីលោកបាទសុកសំអឿនចា៎នេះខ្ញុំសូមជម្រាបថាលោកមេធាវីសុកសំអឿនលោកមានសញ្ញាបត្រអនុបណ្ឌិតផ្នែកគ្រប់គ្រងពាណិជ្ជកម្មនៅក្នុងប្រទេសអូស្ត្
chốn tẹt tông nâng bật thiên đạo bạt bao nhiêu xung chín không mình đã bàn lư ông pi sạc cái đấy cái máy hòm thế mà bắt thợ lợp lư từ sau tháng ấy nâng sạc cái đấy máy hòm còn pung tầm nay cả đòn này hỏi thôi cả cắt cái đây từ lư cả này xôn xôn vào màn đây khơi cả bậc ca khát giám muốn được cắt cái đây là xôn xôn pi khơi hai ta nôn chia hay ai gọt trâu cắt cái đây là bạn khơi gọt trâu yên dị cắt trâu bạn ta là bong vuốt ta cả này tí mũi xôn xôn mũi cả lon tới nâng cắt tôi ta miên giật thò mũi để ai cho tôi dọc bàn thôi này cha em tha ai cho tôi dọc bàn mình xóm đạp bắt năng phong xóm xóm tô quạt năng tô quạt và hai vô cho vặt đạp bên lề thằng nô thế đó ba tô quạt năng quạt thơm bơ vừa ai cho tôi thò mà khăng bờ dương tiêm tia ở xóm năng bờ mong chặt dương nó vì mình toàn cướp quá nên dương mình ai tiền vô một vinh ban nơi đối tha sập hơi mình ai cho một vinh ban mà miên mặt tết ban lực lang là ban lực lang thằng sông ấy miên ca cắt tu cả nấy sôn sôn bảy tiệt đây cả nấy sôn sôn pi ở toàn ban bị chọc hông à nắng mà tha cắt toàn chấm cắt mùi thèm tiếng cái nào lôi sơn miên sâu dìm nành vừa má nó khát thải ca chiết đấy người ta thêm vô lên đấy bờ chìm buộc chìm vĩnh cái đại miên ca bẹp phần bị đờ mũ chìm trong ở cắt ở mỏng lúc mình thấy ví những khi thay được không ca mình trên mặt tệ dụng mò mạnh mạnh nhất vì chiều vào rộn những hạn đôi chi miền mặt tệ khó khó khăn như chưa ra ta lúc mình thấy ví dụ khi như nào đây không bản hàn ní cái thay gì luôn tới đời xa đường cái đấy ở toàn chọc chỉ sao bỏ để xây dựng để thả ca bình chất được gam bình chất dùng toàn ai xâm rạch thả giang nà bán đấy nè hay để xây dựng cái thay xung ở chiều vào rộn ở khi này nâng dùng tạm đàn thọ để tiết thả ta về đề đường cái đấy từ đó từ lá ca cầm pool này ở bờ tàu con ta từ lá ca cầm pool xâm rạch bài giảng đối với đại hay là bên núi dương đa sa để đường bằng hà ní cứ hai chế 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 này trả lời về đường toàn là cam đang hỏi hay là sẽ chấm chưa tha nơi bên đã bong bổn đập cả về nhẹ cái là bong mít vị thằng song khang là bong prề nhà nâng là bong tòa lạc cát chấm chưa tha và hai chia bong bổn được bên núi nâng trở chạy chặt hay nâng từ tu dục ban nơi ca sầm lạc chia tháp bờ bong tòa lạc cát cầm bùa hay chỉ một tổ xung chín lục mê thị vi nâng tụt test những chân tạm đan test na bận yoga rồi bao dương đại sự đây ông phi sa lạc đây khmai cơ hòm xung chín Ông chấm nôm chấm rẽ vị sao mạnh không tala ca Campuchia bàn cả láng cả ông cách prom priêng rồi viên rì rót thập ba Campuchia nâng ông ca thả prajichit làm bấy sai rồi chật thì thoát chun prajichun Campuchia đại bán cho long cắt ốc cắt cam của ai tọt slot không ra bọc mai cả hòm bị thế ngay tì đập làm pì mê sa chân năm mươi pon pram rồi chật tập pram đào thế ngay tì pram mùi mạ cả chân năm mươi pon pram rồi chật tập pram buồn ตุลาการกวนกัดนี้มีบุคคลจิตจํานวน220กาสบุญเนี่ยหนึ่งอันตรายจิตมรดกไทยเนี่ยหนึ่งมีตำนาการปิงดิ้งจีเปลือกกาในชั้นน้ำปีปอนปรำปีตุลาการนี้อาจตำนาการบ้านกร้องกาอุปถัมภ์ทวีกาปีรอดทวีบาลเชียงสามสิบประเทศประเทศประจำนวนทมทมมีโดยจีญี่ปุ่นบารังอเมริกอังเลออสเตรเลียอาลมัง นึ่งทวีการปฏิพิรบหริรัฐทวีบาลวัตมินตุลาการขนาดอันตรายจิตจีเล็กดำบงในขนมปฏิกรรมปุจีบานทวีมินก้าโยนเคยปีเนจจำเนียงย่างโดยชนิดฐานเจียการจับน้ำบางฮานเคยอย่างปีสมัติเพียบระบอบจีดยืงได้บังการล้างจมูกองคาถาเจียเจ็ดในตุลาการกลุ่มรูมวยนำใบกัดโต๊ะบัดลายปุษะเบียนพระเจ้าสมราบปฏิเจียง ក្នុងការប្រជុំមុខនឹងអតីតកាលបង្ហាញពីសក្តីក្លាហានបង្ហាញថាយើងបានរស់ហើយនឹងដោះស្រាយបញ្ហាពីអតីតកាលហើយវាជាគំរូដល់បណ្ដាប្រទេសផ្សេងៗក៏ដូចជាការវិធានការមួយក្នុងការផ្សព្វផ្សាយដើម្បីទប់ស្កាត់អំពើបល្ល័ង្គពុសានេះនៅតាមប្រទេសផ្សេងៗដែរហើយតុលាការនេះគឺវាជាដំណោះស្រាយចុងក្រោយចំពោះអ្វីដែលបានកើតឡើងមកលើប្រជាជនយើងកាលពីសាន30ឆ្នាំមុនតុលាការវិសាមញ្ញនេះមានពីរកម្រិតគឺ សាលាដំបងនិងតុលាការកំពូលមានចៅក្រុមជាតិ10រូបនិងអន្តរជាតិ7រូបតុលាការកូនកាត់បានកំណត់ធ្វើការកាត់ក្តីតែលើសំណុំរឿងពីរចម្ពោះគឺទី1លើអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃបទអុកិតកម្មក្នុងរបបខ្មែរក្រហមគឺសំណុំរឿង001
ที่2คือเลือดนักนอนจวนกระปุกในระบบนี้คือสมนมเรื่องโซนโซนปีสมนมเรื่องโซนโซนมวยได้ทวีก้าจะเรียกได้การปีคายมีนี้ชั่นนำปีปอนประบุนหนึ่งบ้านประกาศสากรมในคายกะกระดาชั่นนำปีปอนดอบคือบ้านสำหรับเอาชมุกกังไก่เอี้ยวหาดดอยอัตยตะประเทศมันตีคุมแข่งซอมาภัยมวยจอบปนตเนียกีระยะเปลือยสามสิบปรามชั่นนำมกดาลปีนี้มีก้าจำนายทวิก้าออกประมาณชิมรอยห้าสิบเหรียญดอลลาร์หายหนึ่งปราระยะเปลออกจิตประมวยชั่นน้ำจับตั้งปีสลากไรนิบานก่อการโดยกู้ชีจุนตีมวยได้ตลาการนิบานกัดออยเมนโตชิมวยคืนนี้มีจุนรวงกรุบตอลมวยจำนวนหักโดยชิมันเป็นเจ็ดเดือการดักตัวต้อนสำหรับดุจในลอยเตะให้ยังมันจ้องเอาควัดเชงพิกกก็ยังจ้องเอาควัดชอบมาชีวิตขย่อมเหมือนเมียนกาซองสักเต้กับปั้นอะไรยังเธอไม่เอาบานเจ็บกับรู้สมัยขมิ้นอยู่นอนคร้อยอ่ะเคยเนี้ยขมิ้นอยู่นอนคร้อยเมาเชิญนะยังบารมคลายขมิ้นอยู่นอนคร้อยเวียดไทยดุสำหรับเคอออมมากระโนกุกดะตุดุอดออมมวยชีวิตพองนั่งบ้าจังขมิ้นอยู่นอนคร้อยเวียดดาวตามาใบชนะแบบใบคายมาเพย์ไงนังเตี้ยงงูตึกกึศเมื่อมายังเย่ปีส่งส่วนมวยเถื่อการกลองมาหายนี่ฮะโดยเวมันตันมันตันจับจองจับดาวปีพรัวจนจับเจ้าก็ตัดตันตัวตัวเต้ยังกัดแต่งงเย่ไปแต่สารสะพรามชนะไปยังกัดจอบกระทอจอหลังสารดับบุญชนะให้เกมันพร้อมตัวโยติสฉลายตอบการเลือกลางขังเลือนี้มันไตรตัวมันตกภายในกิการสาธารณะในสลากใดก่อนกัดบานไอ้ดังท้าการเปรียบป้อนหนึ่งการบรรทอยตัวระบบโดยคือตัวลากาเทวตามตายนิติวิธีฉบับแต่ปนนอในสารโดยบานสารสมัยตุกช่วยจมห่อดำไปกดทุกการสมทุกให้โดยบานสหการช่วยตัวลากาฉะนั้นการในกดสหการโยงตัวเลือกยุติศาสตร์ระบบตัวลากาได้เกี่ยนวัดในขนมตัวลากาโปรโมทตอนอันตรายชีวิตคือถ้าโดยสมตัวจุลในสถานสำหรับตัวอย่าไปพรำชั่งน้ำฉะนั้นเราสอบสามสิบชั่งน้ำขณะจนจบจบบานจบกุกเฮ้ยบานจอบบันทึกของแข้งมาระยะเฮ้ยก็จะดอกจำนวนได้กดบานจอบตัวเช่นเป็นเดือนสอดดอกผมบนชั้นบนใต้มันแม่นมีในท่าด้วยจอบกุกแต่ดอกผมบนชั้นที่ด้วยเทอร์บานกัดตัวไอจอบปนตันนี้ระยะเป็นสามสิบสามชั้นก็จับดำปิดไข่รอบปิดไข่เดือบผมใต้ก็ได้ระยะเป็นสามสิบสามชั้นมันเตรนุบานไอดังเตียดหาบาตุจีมีนกาดังเตยตุลากากัมปูลในสำนมเรื่องโซนโซนมวยก็ได้ปนใต้การในโซนโซนมวยนั่งบรรจบเจสตาโปในชั้นปีปอนดอกมวยนี้รีไอเนี่ยฉบับมูจำนวนเตี้ยบานยลเคยท่าการจำแนกได้เลยการในโซนโซนมุ้ยไอ้เอาตะตัวยกบานไอ้ตะตัวยกบานนั้นโดยสาท่าการวินิจฉัยสักใดนั้นตรมตรอตามฉบับตามนิติวิธีให้จนละเมื่อตรบานดอนเตี้ยโตให้จนรองครัวตรบานรอยติดท้อและให้เตียงมาจัดทานชีตเตียงมาจัดทานอันตรายชีตคือเกตตัวยกบานในการวินิจฉัยสักใดนั้นจำนายแอตมนาการปฐมหรือสำนมเรื่องโซนโซนปีบานจับน้ำจีพลายกาหอยการปิดไงตีมาเพย์ปรำปีดาวไงตีสามสับมิโทนากรล่องแต่นี้สำนักการนี้คือปตอเตลเนตดักนอมจวนกปูในระบอบกัมพูชีประชาธิปไตยจำนวนบุญรูปคือลูกคิวสัมพรนวลจีเอียงสรีนังลูกใสเอียงถีรัตได้ดำเนินการเรื่องกระไดนี้เกี่ยมปังท่ามีนระยะเปลี่ยนยูเจียงสำนมเรื่องโซนส่วนมุ้ยหายยูปนานุตรบานมันไรในสลากใดนี้ในเยธามันอาจดังบานเตปรวิอัตรายแต่เลอการเงี้ยนึงนิเตวิธีระบตลากาปนแต่การจับได้กรณีโซนส่วนปีตรบานจับตุกท่าจีเรื่องสำคัญมุ้ยตัวโซนปีสำคัญนะสำคัญนะบิกธาเบอร์ยีตาบิสายมาเยอะหรือธาดอกปลาจึงปิดตรุงนะมาไปจอบยูหายวิอาดอกแต่วิมีนเชื่อมแต่ตัววิมีนตัวมีนเชื่อมตายดอกแต่ยังเชื่อบาลีเชียហើយទុកឲ្យតឡាកាគេព្យាគេដោះស្រាយនឹងគេពិនិត្យមើលទៅពីដកបលាបាទឲ្យគេជាអ្នកទទួលខុសត្រូវបាទការមិនពេញចិត្តក៏កើតមានផងដែរចំពោះសាវនាកាបឋមនៃសំណុំរឿង002ពីសំណាក់ជនរងគ្រោះទៅលើសកម្មភាពជនជាប់ចោតដែលបានស្ដែងឡើងនៅក្នុងអង្គសាវនាកាដោយបានលើកហេតុផលថាតឡាកាហាក់មានភាពលំអៀងទៅខាងជនជាប់ចោតខ្ញុំមិនសប្បាយចិត្តចំពោះសាវនាកានេះគឺថាវាអត់មានហួសពី01ទេវានៅតែកាន់ជើងអាជួនជាប់ចោតចឹងឧទាហរណ៍រឿងនួនជាក្មួយឃើញហ្នឹងឃើញវាពាក់មួកអីពាក់មួកពាក់កន្តាខ្មៅអីចូលមកផ្លែតមកវាថាវាអត់មានទួលនីតិវាទេវាសុំចេញក្រៅនេះគឺថាវានៅតែខូខើនៅតែខូខើចឹងអត់មានកោតញើតុលាការយ៉ាងម៉េចយើងធ្វើគោរពមកជួយអៀងធីក៏នៅបាន
cho yên người dân nơi bản khiêu thông phong nơi bản hướng ấy nôn chia nơi bản. Cái này chôn chọp chọt là xong là bọn sức ấy là các thời dùm rách của vô sức. Này chôn chọp chọt thấy xong chỉ việc thác quát kron thì chôn chọp chọt thế. Còn bởi mến chip bởi đốt thì chôn thế. Còn mến chỉ nhạc tốt thế. Chứng bởi cái này quát kron là thật bản là các chọt và can thật quát thì mê được nông chọn của bố. Bọn khót. Này là bọn càng bởi chiều thật bởi đấy. Chứng quát khoan này thật bản chọt và can mà ta là các mà to bà rốt khơi thế. Sao mà các tập được chọc vào đào. Chứng là các thật gồm sức. Đại cho chúng ta sạch trả thí nên đi được tốt. Cái thả rương việc cắt đó thầm năng hơi nè, bảy lần dương có bình miền ấy chúng ta đài. Cái thầm năng cả xóm xa rộp, những chư thả năng sạp xa rồi bước lâu chất bàn mùi cầm rạch thông, nấu khăn ông tùm hôm lâu chất rồi bọc chư bó rộn chương để chọn bàn. Bình miền tìm miền ca đài mình quạc hạt lạc của bọn thầy xa mặt. Tập hiếp rồi bọc xa lạc cái đấy ní cứ thầm năng ca bàn. ឆ្លងកាត់ដំណើរការកាត់ក្តីសំណុំរឿង001និង002កន្លងមកនេះអ្នកជំនាញច្បាប់បានលើកឡើងថាបើទោះជាមានអ្នកខ្លះសប្បាយចិត្តនិងអ្នកខ្លះទៀតមិនសប្បាយចិត្តចំពោះតុលាការកាត់ក្តីនេះប៉ុន្តែវាជាដំណោះស្រាយចុងក្រោយមួយដែលគេមានអារម្មណ៍ថាទីបំផុតមានអន្តរជាតិបានទទួលស្គាល់ថាមានការឈឺចាប់ពិតប្រាកដមែនហើយកម្ពុជាមានតុលាការមួយដែលអាចដោះស្រាយបញ្ហានេះបានម្យ៉ាងទៀតនេះក៏ជាមេរៀនប្រវត្តិសាស្ត្រមួយប្រាប់ឲ្យដឹងថាអ្នកសាងកំហុសនឹងទទួលនឹងការកាត់ទោសទោះជាពេលវេលាបានកន្លងផុតយូរប៉ុណ្ណាក្តីរីឯចៅក្រមនៃសាលាក្តីនេះក៏បានរិះរោចវិធានការតាមរយៈការធ្វើវិសោធនកម្មលើវិធានផ្ទៃក្នុងមួយចំនួនដើម្បីធ្វើយ៉ាងណាឲ្យផលប្រយោជន៍យុត្តិធម៌រកឃើញឲ្យបានឆាប់ប្រកបដោយស្តង់ដារអាចទទួលយកបានដូចជាក្នុងករណីបើទោះជាជនជាប់ចោតមិនអាចមានវត្តមាននៅក្នុងពេលសវនកម្មដោយប្រការណាមួយក៏ដោយក៏មានការរាំងស្ទះនៅក្នុងដំណើរការរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានេះទេនេះបើតាមការអះអាងរបស់មន្ត្រីនៃសាលាក្តីនេះលោកមេធាវីជាដំបូងអ្នកខ្ញុំសូមជម្រាបសួរលោកមេធាវីថាតើអ្នកណាជាអ្នកផ្ដួចផ្ដើមគំនិតបង្កើតឲ្យមានសាលាក្តីខ្មែរក្រហមនេះហើយបង្កើតឡើងក្នុងគោលបំណងអ្វីខ្លះទៅតាមដែលខ្ញុំចាំយើងខ្ញុំខាងអង្គការក្រដ្ឋាភិបាលក៏បានប្រមូលស្នាមមេដៃហើយពីប្រជាពលរដ្ឋហ្នឹងហើយផ្ញើដេតាដាក់ជូនទៅកាលនោះយើងនៅមាននាយករដ្ឋសហនាយករដ្ឋមន្ត្រីហើយសូមឲ្យសហនាយករដ្ឋមន្ត្រីហើយនឹងជាពិសេសបានផ្ញើទៅអគ្គលេខាធិការអង្គការសហជាតិដើម្បីសូមឲ្យបង្កើតតុលាការអន្តរជាតិហើយក្រោយមកនៅឆ្នាំ95ហ្នឹងគេថាយើងឃើញថាទំនោរនៃការចរចារឿងខ្មែរហោះចាប់ផ្ដើមហើយក្រោយមកនៅក្នុងឆ្នាំ97ហ្នឹងគេថាសហនាយករដ្ឋមន្ត្រីបានធ្វើលិខិតមួយទៅអគ្គលេខាធិការអង្គការសហជាតិដើម្បីសូមបង្កើតតុលាការអន្តរជាតិនឹងក្រោយមកក៏ចាប់ផ្ដើមមានការចរចាអីចឹងទៅខ្ញុំគិតថាប្រមុខរដ្ឋាភិបាលគិតថាមិនចង់ឲ្យដូចថាបង្កាត់ទៅតុលាការអន្តរជាតិទៅនាំដូចថានាំញ៉ៃញ៉ៃច្រើនឬក៏បញ្ហាខ្វះថវិកាផងហើយជាពិសេសទៀតគឺមិនចង់ឲ្យដូចថាឲ្យមានសង្គ្រាមម្ដងទៀតមកតែអញ្ចឹងទៅធ្វើឲ្យមានការបន្ធូរបន្តិចវិញតើថាឲ្យមិនចាំបាច់មានតុលាការអន្តរជាតិកាត់នៅតុលានៅអន្តរជាតិនោះទេគឺថាសូមឲ្យចរចាជាមួយអង្គការសហជីវិតដើម្បីបង្កើតតុលាការនៅក្នុងកម្ពុជាយើងនេះជាប្រវត្តិបន្តគ្នាមករហូតដល់ទីផុតគឺថាយើងបានធ្វើការចរចាព្រមព្រៀងគ្នារវាងអង្គការសហជីវិតនិងរាជរដ្ឋាភិបាលសម្រាប់បង្កើតអវតកនេះហើយនៅពេលដែលចរចាសម្រាប់អវតកហ្នឹងយើងក៏បានថ្លឹងថ្លែងផងដែររវាងយុត្តិធម៌និងសន្តិភាពហេតុដូច្នេះបានជានៅក្នុងច្បាប់នេះយើងសង្កេតឃើញថាយើងអត់បានដាក់ទោសជនដែលដល់ទាំងអស់ទេគឺថាយើងដាក់ទោសតែមេដឹកនាំធំធំហើយនឹងអ្នកដែលទទួលទៅជន់ខ្ពស់បំផុតក្នុងរឿងអូក្រិតកម្មដែលកើតឡើងក្នុងសម័យនោះតែប៉ុណ្ណោះចាលោកមេធាវីយើងឃើញថានៅក្នុងការកាប់សម្លាប់ប្រជាជនរាប់ម៉ឺននាក់ក្នុងរឿងក្តី001របស់កាំងកាអៀវហើយដូចនេះគឺដូចមិនបានធ្វើទៅតែឯងទេគឺធ្វើទៅដោយជារបៀបប្រព័ន្ធគឺបែរថាមានការខុបខិតមនុស្សច្រើនគ្នាដូច្នេះបើយើងគិតតាមច្បាប់ព្រហ្មទណ្ឌរបស់កម្ពុជាយើងឬក៏ច្បាប់ព្រហ្មទណ្ឌរបស់ប្រទេសដទៃទៀតនៅលើពិភពលោកតើគេកាត់ទោសប្រជាជនបែបនេះយ៉ាងដូចម្តេចទៅដោយសារអញ្ចឹងដោយសាររឿងបញ្ហាក៏មានបទល្មើសច្រើនអញ្ចឹងគេថានៅលើពិភពលោកហ្នឹងព្រោះថាបើសិនជាយើងដាក់ទោសទាំងអស់គ្នាប្រហែលជាគ្មានដែលគេថាគ្មានមនុស្សឡើងមកធ្វើសាក់សីទេព្រោះឡើងមកធ្វើសាក់សីអីមិនឡើងមកគង់ជាប់គុកដែរគេអត់មកធ្វើទេហើយដូច្នេះហើយនៅលើពិភពលោកហ្នឹងគេថាគេមានច្បាប់ហៅថាលើកលែងទោសគេលើកលែងទោសមុនមិនទាន់កាត់ក្តីអត់មានទោសទេគេលើកលែងតែម្ដងទៅហើយដើម្បីឲ្យអ្នកដែលទូចហ្នឹងគាត់ហ៊ានសារភាព
phía sau phía bên dưới bị cáp bớt tới đâm bấy cả ai đã tu nẹt để thùng chừng kia chẳng á hay cô bầm nón cứ dường rôm tới dường nơi lực bị phục lộn ní cái ta dường miền bờ bòn chập bắp bì mũi cứ dường miền này thà không đái dọ đái không chừng dường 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 tạm cầm phở rồi nè nẹt nà thưa ngốn tu ngốn nẹt nà thưa xẻ tu xẻ chẳng tới các bạn thấy dường miền là đem bờ bòn cho tụi thom mới tiếc cái ta dường dường để thà dường để dường kịch bì dường để thà ăn được cru tại sầm khánh từ cá cái lùm ó hay là cá co sang sừng cung sa thay lùm đầu tiên hay được các bạn thấy person bờ tầng ó khnì ở miền nam miền tu sót các bạn cả ai thưa ở khmer cho non cầu ấy chẳng anh thưa chẳng tàn hay được xem về thử miền nẹt khá để thử tại để chưa biết xây cư nẹt để tu thử chọn khu vực phật chẳng kia miền nam a chẳng kia rồi còn nẹt mình chia nâng hai để thử tu hay được xem ban chỉ không chấp bập cắt tu miền đất nam khmer cơ hòm ở bờ tàu coi như ní cái thời dương mình đã tu nhẹ đại đó lên, tại dương đã tu nhẹ đã chọn khu vực phật hay nâng nhẹ để tu cái khu vực phật mà. Nhưng khi tham được trong ca sầm đại đại sơn sơn muối này, mình đã khắc hạ đôi chi vô sọp khắc hạ đôi chi mình vô sọp. Được chưa ta sập cái này dương miền ăn ca đôi mới có sự tham ban na muối là bây thưa ca sự tu một tệ từ lư nhẹ đã bịa mặt đăng tha ta phần màn phía rồi để còn vô sọp hay phần màn phía rồi đây mình vô sọp. Khi nông chấm định này bởi dương dây mình tên việc được sa sọng dương này dương thọp tại prapon muối cả thà cầm phở nè. Hay rương propon chỉ thua đại dương yoga ập rum yoga co sang sừng cung chỉ thốn nó dương mình toán miên cáp sắp sai từ lùm từ lì đi hay để xem chúng ta chưa tha si son từ lư cả ập rum si son từ lư ở đây áp cáp cây già bờ chun trọi cháo si son từ lư ở đây tầm la can đi tòa la ca cắt đấy ta bằng hai phíp ai kiri phíp bờ tòa la ca bằng hai phíp cô chúng ho rừng mòm không cáp bạc canh chụp chỉ thốn đại được ập chúng ta chúng ta nâng lên tầm khăn ai thua ở bên chế bờ dương chập đầu miên cáp yoga ចិត្តជាបន្តសូមអញ្ជើញលោកមេធាវីនិងទូតទេសនាកិច្ចតាមដានទេសនាបទយោការរបស់យើងមួយទៀតដែលស្ដីអំពីករណី003 003 004សូមអញ្ជើញការលិចចេញនៃសំណុំរឿង 003 និង 004បានខ្លាយជាព័ត៌មានមួយដែលមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកតាមដានដំណើរការសាលាក្តីខ្មែរក្រហមបើទោះជាពុំមានអ្នកណាម្នាក់ដឹងថាមានអ្នកណាខ្លះតាក់ទងនឹងសំណុំរឿងនេះក៏ដោយបើតាមក្រោយនឹងពីមន្ត្រីទទួលបន្ទុកការងារសាធារណៈ នៃសាលាក្តីខ្មែរក្រហមថាករណី003និង004គឺជាការលើកឡើងឲ្យមានការស៊ើបអង្កេតលើជនសង្ស័យបន្ថែមទៀតការលើកឡើងនេះក៏ធ្វើឲ្យមានការខ្វែងគំនិតគ្នាតាំងតែពីដំបូងផងដែររវាងសហប្រតិរាជអាជ្ញាជាតិនិងអន្តរជាតិតើការលេចចេញនៃព័ត៌មានស្ដីអំពីសំណុំរឿង003និង004ធ្វើឲ្យមានជួបនឹងហេតុការណ៍អ្វីខ្លះឥឡូវនេះដោយសារបញ្ហាមានការលេចចេញនៅឯកសារ តាក់ទងសូនសូនបីសូនសូនបួនដែលយើងមើលតាមសារព័ត៌មាននេះនឹងវាធ្វើឲ្យមានការប៉ះពាល់ហើយការប៉ះពាល់នេះមានការព្រួយបារម្ភថាវាអាចប៉ះពាល់ដល់សំណុំរឿងជាប្រវត្តិសាស្ត្រសូនសូនពីរវាអាចធ្វើឲ្យក្រុមជនការពារជនចុងចោតនឹងដាក់ជាសំណួរថាតើការស៊ើបអង្កេតនេះវាមានលក្ខណៈដំណាលភាពដែរឬក៏អត់ហើយកន្លងមកនេះក្នុងសំណុំរឿងសូនសូនបីសំណុំរឿងសូនសូនបួនដែលលើកឡើងអំពីឈ្មោះរបស់ជនសង្ស័យអានឹងមិនមានផ្លូវការទេ ពួកគាត់ឡាកោលោករ៉ូប៊ីអត់មានបានផ្សព្វផ្សាយឈ្មោះទេអ្នកណាដែលយកឈ្មោះទៅផ្សព្វផ្សាយគឺជឿងរបស់គាត់ហើយគាត់ត្រូវមានការទទួលខុសត្រូវនៅពេលអ្វីដែលមានការកើតឡើងពាក់ព័ន្ធនឹងអ្នកដែលផ្សព្វផ្សាយឈ្មោះនេះគាត់ត្រូវទទួលខុសត្រូវខ្លួនឯងលោកវណ្ណាតនិងលោកជុំមីអតីតអ្នកទោសមន្ទីរស-២៦ក្រោមការចោទប្រកាន់ពីពួកខ្មែរក្រហមថាជាភ្នាក់ងារសម្ងាត់ CIA និងការ CB បានឲ្យដឹងថាពួកគាត់មិនចង់ឲ្យមានការ
จำนายเปลวิลีรองจำกัดได้สำหรับการในนี้ในขณะเปลได้ปุกควดมีนไวกันตายจำนาจำพวกย่อมตาคิมเคยท่าเนี่ยน่าได้เป็นเปียปันนึงอารมณ์บอกย่อมคือย่อมอดได้จับอารมณ์โซนโซนมวยนี้โดยมันตันตะตัวโตพองเอากระตะจวนเหมือนตับไปโดยมันรับเซ็ตเนี่ยน่าเศร้ามาไปมวยแล้วคือในตะเฮ่อได้สมใบแต่เมียนกาปะเมียนปีเรื่องฉบับไอ้ปุกนึงนั่งก็อดเมียนได้โดยฉะนั้นให้ตัวเตยนาที่ยมเวียโดยให้ยางจัดนั่นมายมอัดจับมาร้อมให้โซนโซนใบโซนโซนปีนี่ครับอัดจังออยเมียนสังเครียมต่อตัวเตียดได้ยึงบ่ร้อมคล้ายแต่ยึงเมียนอาโซนใบโซนบุญยึงมือมันคืนเต้บ้าพวกขมายก็หอมนับเป็นติกรงหลงเป็นนั่งบ้านับเป็นติกรงหลงเป็นนั่งนับบ่ไปลั่นสมรสลวงแหวนใส่ใส่นับเป็นนั่งถึงอ้อบ้าเจ้าบ่เมียนปังหาตาหน้าตัวตัวเขาเต้
បៃលិនជាខេត្តមួយដែលមានអតីតបងប្អូនខ្មែរក្រហមរស់នៅច្រើននិងជាអ្នកផ្ដាច់ខ្លួនចូលធ្វើសមាហរណកម្មជាមួយរាជរដ្ឋាភិបាលនៅឆ្នាំ1996មន្ត្រីជាន់ខ្ពស់ខេត្តបានឲ្យដឹងថាការលេចឮព័ត៌មានពីសំណុំរឿង003 004បានធ្វើឲ្យមានការលើកសំណួរជាច្រើននៅជុំវិញថាតើអ្នកណាខ្លះពាក់ព័ន្ធនឹងដំណើរការក្តីនេះនិងមានផលប៉ះពាល់អ្វីខ្លះដល់ពួកគាត់ដែលកំពុងរស់នៅនិងអភិវឌ្ឍប្រទេសក្រោមទង់នយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលកម្ពុជាហើយនោះមិនគួរឲ្យមាន003ទៀតទេទីវាខ្លាចប៉ះពាល់ដល់ការកសាងប្រទេសខ្លាចខែងសុភមង្គលវាវិវត្តអីផ្សេងៗទៅទៀតណាព្រោះសុភមង្គលយើងមិនអត់ឃើញទេណាដូច្នេះពេលនេះឲ្យសូមឲ្យអ្នកដឹកនាំទាំងឡាយទាំងអស់ក្នុងកម្ពុជាក៏ដូចទូទាំងប្រទេសមិនគួរគិតទៅដល់003ទៅអីជំងឺផ្លូវចិត្តរបស់ប្រជាពលរដ្ឋដែលកើតមានបណ្ដឹងគឺដោះទៅ002រួចអាចបញ្ចប់ទៅហើយហើយមិនចង់មិនឲ្យបន្តទៅមានទី3ទី4នេះតទៅទៀតទេបើទី3ទី4តទៅទៀតប្រទេសនៅក្នុងស្រុកខ្មែរគឺគ្មានចប់សង្គ្រាមទេទៅជារឿងរ៉ាវអត់មានចប់ចឹងនរណាក៏ជាខ្មែរក្រហមដែរចឹងបើយើងយកអាលើកខ្មែរក្រហមមកនិយាយហ្នឹងវាថាបីដូចជាអ្នកហ្នឹងគឺចង់បង្កសង្គ្រាមនៅក្នុងកម្ពុជាទៀតរឿងបន្តទៀតវាពិបាកដែរបើតាមយោបល់ខ្ញុំបន្តជ្រើសវែងឆ្ងាយបាទម្ល៉េះហើយបើទំតមេដឹកនាំធំធំវាសមរម្យគ្រប់គ្រាន់មកបាទចំណែកអ្នកនយោបាយវិញបានបញ្ចេញមតិលើករណី003និង004យ៉ាងដូចនេះថាលើខាងគណៈបក្សនេះយល់ឃើញថាมันគ្រប់គ្រាន់ទេពីព្រោះនៅក្នុងរបបប្រឡាយពូជសាសរបបខ្មែរក្រហមនោះមានអ្នកទទួលខុសត្រូវរួមច្រើនណាស់បើសិនណាយើងគិតឲ្យចំទៅគឺជារដ្ឋាភិបាលមួយទាំងមូលដែលជាអ្នកទទួលខុសត្រូវចំពោះរបបប្រឡាយពូជសាសដូច្នេះយើងត្រូវដឹងថាអ្នកណាខ្លះដែលជាប់ពាក់ព័ន្ធនៅក្នុងរដ្ឋាភិបាលសម័យកម្ពុជាប្រជាធិបតេយ្យប្រធានសភាប្រធានាធិបតីប្រមុខរដ្ឋទាំងអស់នោះដែលត្រូវយកមកស៊ូដេញដោលហើយដើម្បីធ្វើការចាត់ប្រកាន់ឲ្យយ៉ាងហោចណាស់ក៏គាត់ត្រូវមកឆ្លើយបំភ្លឺដែរតាមការសង្កេតនិងតាមរយៈប្រយោលយើងអាចឃើញថាប្រកាសជាមានការជ្រៀតជ្រែកមួយចំនួនដូចជាឧទាហរណ៍ការខែខាំងមិនចង់ឲ្យមានសំណុំរឿង003ដោយយល់លេះថានឹងអាចឲ្យមានអស្ថិរភាពសង្គមនិងមានសង្គ្រាមឡើងវិញខ្ញុំយល់ថាគាត់ចង់យកចំណេញនៃនយោបាយផងដែរពីព្រោះកាលារុញទៅជួនកាលវាអាចមានបញ្ហាគាត់រុញនឹងគាត់សំដៅតែមកជ្រុងថាវាមានការពាក់ព័ន្ធដល់ទីវៀតណាមអីជាទេហោះប៉ុន្តែបើយើងមើលមែនទែនបើយើងរុញរបៀបនឹងទៅវាមិនមែនពាក់ព័ន្ធទៅវៀតណាមទេពាក់ព័ន្ធមហាអំណាចទីតំតំច្រើនណាបាទអញ្ចឹងហើយបានដែលអង្គការសិទ្ធិជាតិក្តីជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្តីឃើញថាយើងត្រូវកំណត់ក្របខណ្ឌឬក៏ព្រំដែនមួយដែលយើងអាចធ្វើទៅបានប៉ុន្តែអ្វីៗគ្រប់យ៉ាងត្រូវទុកឲ្យតុលាការកូនកាត់នេះជាអ្នកសម្រេចព្រោះជាស្ថាប័នដែលគេយល់ថាមានឯករាជ្យភាពពេញលេញសំណុំរឿង003នេះគឺជាឆន្ទានុសិទ្ធិផ្ដាច់មុខរបស់សហចៅក្រមស៊ើបអង្កេតដែលគាត់ត្រូវតែធ្វើដីកាដំណោះស្រាយមួយថាតើគាត់ត្រូវបញ្ជូនសំណុំរឿងនោះទៅវិនិច្ឆ័យឬគាត់ត្រូវតែធ្វើការសម្រេចលុបសំណុំរឿងនោះ003នោះចោលអានេះជាឆន្ទានុសិទ្ធិរបស់តុលាការឯករាជ្យមួយហើយយើងគិតថាតុលាការឯករាជ្យអ្នកណាក៏មិនមានសិទ្ធិទៅប៉ះពាល់ដែរទាំងរដ្ឋាភិបាលក្នុងស្រុកទាំងតអន្តរជាតិឆ្លើយតបទៅនឹងសំណួរដែលសួរថាតើនៅពេលណាសាលាក្តីអាចឲ្យសាធារណជនបានដឹងអំពីករណី003ថាត្រូវឬមិនត្រូវបន្តទៀតនោះត្រូវបានមន្ត្រីនៃសាលាក្តីនេះឲ្យដឹងថានៅពេលសាធារណជនស៊ើបអង្កេតចេញនៃការដំណោះស្រាយដែលនឹងក្រុងធ្វើក្នុងពេលឆាប់ៗខាងមុខនេះនៃការដំណោះស្រាយទៅលើសំណុំរឿង003មានន័យថានៃការបញ្ជូនរឿងទៅជំនុំជម្រះឬលើកឡើងការចោទប្រកាន់ទាំងកណ្ដាលដំណាក់កាលនឹងមកដល់សហជីកកងសង្កេតនឹងចេញឯកសារជាសាធារណៈហើយដូច្នេះមិនមានឯកការព្រួយបារម្ភទេប៉ុន្តែសម្រាប់ពេលឥឡូវដែលកង្វះព័ត៌មាននឹងវាស្ថិតនៅក្នុងដំណាក់កាលនៃការសង្កេតនៅក្នុងដំណាក់កាលនៃទេវវិធីតុលាការហើយសហជីកកងសង្កេតមានឯករាជ្យភាពរបស់ខ្លួនគឺមិនចាំបាច់ផ្ដល់ព័ត៌មានអីជូនដល់សាធារណជនទេទីពីរទៀតការសង្កេតវិធីការសម្ងាត់ទី3ទៀតវាមិនទាន់ដល់ពេលវេលាដែលសហជីកកងសង្កេតត្រូវផ្ដល់ព័ត៌មានទាំងអស់ជូនដល់សាធារណជនបានមន្ត្រីដដាលនេះក៏បានអះអាងដែរថាក្នុងពេលឆាប់ៗខាងមុខនេះសហចៅក្រមស៊ើបអង្កេតនឹងចេញដីកាដំណោះស្រាយ
ពេលនោះឯកសារទាំងអស់នឹងបង្ហោះតាម website របស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាឬហៅកាត់ AVTK ដែលសាធារណជនជាតិនិងអន្តរជាតិអាចនឹងព័ត៌មានជាច្រើនជុំវិញករណី003លោកមេធាវីបើតាមការបង្ហាញនៅក្នុងបទយកការអំបញ្ញមិញនេះយើងឃើញថាករណី001មិនដឹងថាតើបញ្ចប់នៅពេលណាផងស្រាប់តែលេចឮពីករណី003 004ទៅទៀតតើលោកមេធាវីយល់ឃើញយ៉ាងណាដែររឿង001គឺជារឿងដែលទរណកម្មក្នុងពន្ធនាគារយើងមើលទៅយើងឃើញថាដូចទទួលត្រូវម្នាក់ឯងពីព្រោះជាពន្ធនាគារយើងហៅថាថ្នាក់មជ្ឈិមដូច្នេះគាត់អាចទទួលត្រូវម្នាក់ឯងអឺពីព្រោះអញ្ចឹងពួកខ្ញុំចង់និយាយថាលោកអមថាលើយើងនៅក្នុងប្រទេសកម្ពុជាហ្នឹងនៅពេលដែលក្នុងចន្លោះឆ្នាំ1975ដល់79ហ្នឹងតើមានឧបទ្វៈហេតុប្រមាណកន្លែងដែលយើងចាត់ទុកថាជាបាត់ល្មើសដែលយើងដែលតុលាការទៅយកមកធ្វើការស៊ើបអង្កេតចា៎ហេតុដូច្នេះតើកន្លែងមួយហ្នឹងអមថាកន្លែងកហ្នឹងតើនរណាអ្នកទទួលក៏ត្រូវហើយហើយបើសិនជាក្នុងកន្លែងកហ្នឹងអ្នកទទួលត្រូវចង់ខ្ពស់អាចយើងអាចរកឃើញតែនួនជាឬក៏គឺសំផនឬក៏អៀងសេរីឧបមាថាអញ្ចឹងចុះហើយនេះជាបើសិនជាកន្លែងហ្នឹងមានអ្នកទទួលទៅចង់ខ្ពស់មួយហើយគឺมันអាចមានអ្នកទទួលទៅចង់អាណាក់ទុយទុយវាខ្ពស់ដែរអត់មានទេអានេះជាចំណុចមួយណាហើយនេះជាខ្ញុំគិតថារឿង003 004យើងប្រហែលជាចាំមើលតើតើ002ហ្នឹងមានតុលាការសម្រាប់ស៊ើបអង្កេតកន្លែងណាហើយសួរតើកន្លែងផ្សេងផ្សេងទៀតហ្នឹងមិនមែនថាអ្នកក្រៅមកនៃការគ្រប់គ្រងឬក៏ទទួលឬក៏ការទទួលខុសត្រូវជាន់ខ្ពស់របស់អ្នកទាំងនោះមែនដែរឬក៏យ៉ាងម៉េចយើងចាំមើលទៀតតើវាមានលក្ខណៈពិសេសអីផ្សេងពីព្រោះបើយើងនិយាយពី001យើងឃើញថាពន្ធនាគារវាមានលក្ខណៈពិសេសមួយដាច់ដោយឡែកខុសពីការគ្រប់គ្រងផ្សេងផ្សេងទៀតការកាប់សម្រាប់ផ្សេងផ្សេងទៀតដែលជាអាចជាបញ្ជារបស់ថ្នាក់មជ្ឈិមហើយដូច្នេះខ្ញុំក៏មានចង្អល់ដែរតែដោយសារដូចថាតុលាការនេះគេលាក់មិនដឹងថាម៉េចមិនដឹងហើយយើងមិនដឹងនៅកន្លែងណាអីកន្លែងណាមិនដឹងហើយយើងមិនដឹងថាតើឲ្យដូចឲ្យដូចថាធ្វើការសន្និដ្ឋានឬឲ្យយោបល់យ៉ាងម៉េចយើងមិនអាចដឹងបានហើយតែខ្ញុំគិតថាដូចជាវាអាស្រ័យទៅលើឲ្យដូចការសម្រេចលើចៅក្រមស៊ើបសួរពលជនកាក៏អាចឃើញថាហេកន្លែងកើតហេតុទៅចោតថា003ហ្នឹងតាមពិតនៅរឿងហ្នឹងនៅរបស់នួនជាក្នុង002តាដែលគាត់ទទួលគាត់ត្រូវខ្ញុំលើកឧទាហរណ៍ជាងចាស់ហើយនៅ Chamber សិនជាចូលក្នុង002ហើយវាអត់ត្រូវមានមកអី003អីញ៉ៃនាំឲ្យមានបញ្ហាជជែកគ្នាទៅអីក៏ប៉ុន្តែទោះជាយ៉ាងណាខ្ញុំគោរពការសម្រេចចិត្តរបស់តុលាការយើងទុកឲ្យតុលាការជាអ្នកសម្រេចហើយចាំមើលតើយើងវាយតម្លៃទាំងអស់គ្នាតើតើអាចទទួលយកបានឬអត់ចាលោកមេធាវីបើសិនជាយើងក្លែកមើលផ្លូវមកខាងទៀតយើងឃើញថាក្រោយពីរបបកម្ពុជាប្រជាធិបតេយ្យបានដួលរលំទៅហើយនោះសមាជិកខ្មែរក្រហមទាំងឡាយដែលនៅសេសសល់ក៏បានមករួមរស់នៅក្នុងសង្គមជាតិយើងដោយសន្តិភាពដែរដូច្នេះបើតាមយោបល់របស់លោកមេធាវីថាតើចាំបាច់ទេដែលយើងត្រូវតែបង្កើតរឿងក្តី003 004ព្រោះចំណុចនេះយើងទីមួយឥឡូវយើងអត់ដឹងថាតើទីកើតហេតុនៅកន្លែងណាទីមួយហើយទីពីរយើងមិនទាន់ដឹងថាតើតុលាការចង្អុលទៅនរណាយើងអត់ទាន់ដឹងហើយដូច្នេះបើសិនជាការចង្អុលរបស់តុលាការវាសំហេតុសំផលថាអ្នកនឹងជាន់ខ្ពស់ព្រោះក្នុងច្បាប់យើងដែលយើងដាក់ថាការទទួលក្រោយជាន់ខ្ពស់បំផុតហ្នឹងគឺដើម្បីកុំឲ្យប៉ះពួកពាក់ព័ន្ធអ្នកខាងក្រោមដូច្នេះអ្នកខាងក្រោមដែលមិនមែនទទួលក្រោយជាន់ខ្ពស់ហ្នឹងយើងមិនបាច់ខ្វល់ទេសូមឲ្យបងប្អូនទាំងអស់គ្នាមិនបាច់ខ្វល់ទេចាបើសិនជាមានបញ្ហាដូចថាជាតិចេះរហូតដល់ថ្នាក់ក្រោមហ្នឹងថាយើងខ្ញុំជាអ្នកច្បាប់ហ្នឹងក៏យើងអត់គ្រប់គ្រងការសម្បាច់របស់តុលាការបែបហ្នឹងដែរក៏ប៉ុន្តែប្រសិនបើការសារការមូលហេតុរបស់គេលក្ខខណ្ឌរបស់គេវាសមហេតុសមផលយើងក៏អាចទទួលយកបានដែរដោយលោកយ៉ាងឈូគាត់លោកឆាងយូគាត់លើកផ្សាយមិនមែនគេថាប្រសិនជាតុលាការគេមានមូលហេតុសមហេតុសមផលយើងចាំស្ដាប់គេមើលថាតើហេតុផលរបស់គេហ្នឹងវាសមហេតុសមផលដែលយើងអាចទទួលបានឬអត់ចា៎តែបើយើងគិតពីសន្តិភាពវិញការដែលសមាជិកខ្មែរក្រហមទាំងឡាយដែលមករួមរស់នៅក្នុងសង្គមដែលយើងទទួលបានសន្តិភាពហើយនោះតែលោកមេធាវីយើងខ្ញុំថាបើសិនបើយើងគិតទៅតាមច្បាប់ដែលហៅថាអ្នកជាន់ខ្ពស់បំផុតហ្នឹងខ្ញុំគិតថាមិនប៉ះពាល់ដល់សន្តិភាពទេព្រោះវាអត់ពាក់ព័ន្ធអ្នកក្រុមទូចតាចឹងណាអាហ្នឹងមួយទៀតតែរែងរឿងបញ្ហាដូចខ្ញុំជឿទៅលើអាដែងសមត្ថភាពរបស់ប្រមុខរដ្ឋាភិបាលដែរមិនប្រហែលជារឿងដូចថាទូចតាចមិនអាចនឹងមានកើតទេអាហ្នឹងចឹងណាហើយម្យ៉ាងទៀតការឆ្នាំការក្នុងឆ្នាំ2000ពីនោះក៏តែយើងចាប់ផ្ដើមជជែកពីរឿងតុលាការខ្មែរក្រមហ្នឹងខាងខ្ញុំខ្លួនឯងធ្លាប់បានទៅបង្រៀនច្បាប់នៅប៉ៃលិនហើយបង្រៀនកងតបទៀតកាលនោះហើយឆ្នាំ2000មិនធម្មតាហើយនៅពេលនោះគាត់ក៏អ្នកដែលរៀនគឺសិតតែជាអតីតកងតបខ្មែរក្រមទាំងអស់ហើយខ្ញុំបង្រៀនពីបទល្មើសបលែកពិសាសអក្រិតកម្មប្រឆាំងមនុស្សជាតិនិងអក្រិតសង្គ្រាមតាមពិតខ្ញុំថាខ្ញុំប្រថុយក៏បានខ្ញុំចង់ដឹងមើលថាតើអាចមានប្រតិកម្មអីខ្លះក៏ប៉ុន្តែបងប្អូននៅនោះលោក
sđap chbap tới kwat yul kwat tu tu skwal a nei kwa ba sen che chbap bi pat chang meng lu tu tu skwal sum tlai no kun chpu va sa bo.